បាទអ្នកទាំងអស់គ្នាចូលទៅក្នុងកម្មវិធី Facebook បន្តមកទៀតអ្នកទាំងអស់គ្នាចុចសញ្ញា record ហើយចុច next បាទអញ្ចឹងវានឹងនាំយើងឲ្យថតវីដេអូជាមួយនឹងមុខរបស់យើងអូខេអញ្ចឹងវាឲ្យយើងដាក់មុខខាងស្ដាំអូខេបាទមុខខាងស្ដាំអញ្ចឹងយើងបែរមកអ្នកទាំងអស់គ្នាអាចមើលតាមសញ្ញារបស់គេដាក់ហ្នឹងទៅយើងងាកមុខឆ្វេងស្ដាំអីចឹងទៅប៉ុន្តែអ្នកនរគ្នាអាចកាន់កាមេរ៉ាហ្នឹងឲ្យជាប់ណាអ្នកនរគ្នាអាចមើលសញ្ញាព្រួយហ្នឹងទៅឆ្វេងស្ដាំលើក្រោមអីចឹងទៅបាទអញ្ចឹងសម្រាប់មុខគឺសូមអ្នកនរគ្នាដាក់ឲ្យច្បាស់ណាដាក់ច្បាស់បានវាទទួលយកអូខេអ្នកនរគ្នាអាចមើលវីដេអូហ្នឹងទៅគឺលក្ខណៈថាយើងងាកឆ្វេងបាទងាកស្ដាំតាមអ្វីដែលគេឆ្អល់បង្ហាញនឹងមកបាទបន្តមកទៀតវាទទួលបានព័ត៌មានយើងម្ដងហើយយើងគេសុំព័ត៌មានយើងម្ដងទៀតអូខេងាកឆ្វេងស្ដាំលើក្រោមអីចឹងណាបាទដើម្បីវាបញ្ជាក់មុខយើងថានេះជា account របស់យើងបន្តមកទៀតអ្នកទាំងអស់គ្នាចុច submit អូខេណាអ្នកនរគ្នាអាចចុច submit ហើយពេលដែលខាងក្រុមហ៊ុន Facebook ហ្នឹងទទួលព័ត៌មានពីខាងយើងទៅហ្នឹងព័ត៌មានគឺមុខរបស់យើងហ្នឹងវានឹងឲ្យយើងរងចាំបាទអ្នកនរគ្នាសម្រាប់ករណីរបស់ខ្ញុំគឺខ្ញុំចាំរយៈពេល2ថ្ងៃបាទអូខេអ្នកនរគ្នាបន្ទាប់ពីយើងបាន record វីដេអូជាមួយនឹងករណីរបស់យើងដែលយើងបាន fix ពីដើមមកអញ្ចឹងអ្នកនរគ្នាអាចចូលមកក្នុង account Facebook របស់យើងអូខេណាអញ្ចឹងខ្ញុំនឹងឲ្យមើលឈ្មោះនេះ account ដែលខ្ញុំfix ហ្នឹងគឺលក្ខណៈថាយើងជួសជុលគឺនេះបង Charlie ហ្នឹងអញ្ចឹងពីមុនគាត់យើងលេងអត់បានទេដោយសារតែក្រុមហ៊ុន Facebook ហ្នឹងបានធ្វើការបិទគប់យើងដោយសារតែយើងខុសគោលការណ៍សហគមន៍របស់គេអញ្ចឹងណាអញ្ចឹងឥឡូវយើងពេលដែលយើងជួសជុលហើយគឺយើងអាចលេងបានធម្មតាណាយើងអាចទទួល friend យើងអាច comment យើងអាច like ឬមួយក៏យើងអាចឆាតបានអ្នកនរគ្នាណាអញ្ចឹងខ្ញុំសូមបិទឆាតខ្ញុំបាទអញ្ចឹងវីដេអូគឺបទបង្ហាញហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទសូមជួយចុច subscribe ចំណែកខ្ញុំបាទម្នាក់មួយផងបាទបើសិនជាអ្នកនរគ្នាពេញចិត្តក៏ដូចជាចង់ចេះចង់ដឹងពីបញ្ហាផ្សេងៗអ្នកនរគ្នាអាច subscribe ម្នាក់មួយទៅដើម្បីពេលដែលខ្ញុំថតវីដេអូចំណេះដឹងផ្សេងៗហ្នឹងគឺ load notification ឲ្យអ្នកនរគ្នាបានដឹងបាទអ្នកតន់បាន follow ម្នាក់មួយផងអរគុណបាទជួបគ្នាវីដេអូក្រោយ